We are all cursed in one way. Legendary! ហើយយើងខ្លាំងយកស្គីនស្តាឡៃវ៉ាឡេនទីណាខែថ្មីនេះស្គីននេះគឺស្អាតខ្លាំងយកសិន ហើយយើងខ្លាំងយកស្គីនស្តាឡៃវ៉ាឡេនទីណាខែថ្មីនេះស្គីននេះគឺស្អាតខ្លាំងមែនទែនសម្រាប់ខ្ញុំជាមួយនឹងស្គីលអីហ្វិតវានឹងគឺមកអែមឥឡូវយើងខ្លាំងរីវើសសិនហើយយើងទុកចូលទាំងអស់គ្នាពីស្តាឡៃសបនឹងការថែថែឥឡូវនេះគឺជាកន្លែងការថែថែដេលីជាមួយថ្ងៃគឺមកទឹកយើងអាចធ្វើបានប្រមាណលេវែលដែលគេដាក់នៅក្នុងហ្នឹងហើយកន្លែងនេះគឺជាអ៊ីវ៉ាន់សបដែលយើងតាំងទីស្គីនអីស្គីនអីចឹងវានៅក្នុងហ្នឹងទ